สวัสดีค่ะทุกคนค่ะเคซี่นะคะโอเคสุดได้ในต่อคณีค่ะโอเคจังคือจุกในจมูกนังเคซี่เตียไทยนะคะโอเคในต่อคณีจังไงนี่คือเคซี่มาใบเหียงใครๆปนใต้คลำแต่มาดองนะในต่อคณีจังคือไงนี่แต่ตรงจมูกนังแวะทำไมนะคะคือแวะซอนตันนี่กลมรัดปีได้เคซี่บางนักน้องเมาหยบนะคะคือเมาปรำปีปรำใบหยบนะคะโอเคได้ยังเรียนนักน้องสะเพอมวยนี่นะในต่อคณีค่ะจังแต่ตรงจมูกนังสะเพอมวยนี่คือยังหาทาจีสะเพอซอนตันนี่กลมรัดปีหรือก็ซอนตันนี่กลมรัดขบวนนะคะจังคือเคซี่นังหลุมอัดอ้อยในต่อคณีเมื่อแต่มาดองทาตามูลค่าได้บนยังหาทาจีซอนตันนี่กลมรัดปีหรือก็ยังหาทาจีซอนตันนี่กลมรัดขบวนนะคะจังโดยซาแต่นักน้องนี่คือในต่อคณีคือเคซี่ดักแบบเมเรียนแบบกลมรัดได้ขบวนแต่มาดองนะคะได้ยังเห็นนั่นคือธนมวยนี่คือแกหาทานล้างมาปีธนซอนตันนี่กลมรัดมวยนะคะจังคือแต่ตรงจมูกหนังแวะนี่คือยังอัดดาวตะเลือเปียสรูลเปียสอบธรรมดาเปียงีธรรมดาคือยังแรงดาวได้บานในท่าโกนซะคือแจกเอาหายนะฮะจังคือยังดาวตะเลือเปียได้สำคัญครั้งเหมือนแต่นู่คือตีมวยแกหาท้าเปียกัดไหนตีปีแกหาท้าเปียจงประโยคนะคะจังนกน้องไม่เห็นนี่คือยังดาวตะเลืออันนั้นให้มวยเตี้ยคือยังดาวตะเลือซอนตันนี่แบบกลมรัดพวกแกหาท้าซอนตันนี่ได้ยังโดยเจียซอนตันนี่นกน้องเรื่องหรือก็เจียซอนตันนี่ได้ยังปราประจำไงแต่มาดองได้เจียปีศาจนู่คือยังดาวตะเลือซอนตันนี่แบบเจริญแต่มาดองนะคะในต่อคณีจังโอเคตอนจังแล้วก็มาคาเตยูในต่อคณีต่อยังโจมาการมือเปียต่างออกคณีนะคะโอเคตอนจังในต่อคณีอันเมื่อในเหลือสกินนี่บ้านะคะคือในต่อคณีเคยเปียนี่คือได้เปียนี่คือเคซีดอกสองจริงมาปีสะเพอซอนตันนี่กลมรัดปีนั่งแต่มาดองโยมเอาในต่อคณีเมื่อนั่นคือโดยซาได้จังเอาในต่อคณีเมื่อทาตาเปียกลมรัดขปัวได้ยังห้าวทาเปียปะบะเปียกัดในนั่งตาเวียรูปเรียงเวียหมกมอดเวียอย่างมันจังนะในต่อคณีจังเลยในต่อคณีเคยเนี่ยนะจังในต่อคณีก็เลยตะเลิบเปียเมื่อเปียตีมวยมันแก่คือเปียทาเต็มที่นะฮะจังแต่ต้องจมวยนังเปียเต็มที่คือยังอาจัดตกทาเนี่ยคลากอดจัดตกทาจีเปียทำไมธรรมดาเนี่ยคลากอดจัดตกทาจีเปียกันไหนนะขันจังคืออัดสำคัญเตะกับหลายตรองจำนวนยังคือตรองสำคัญทาตาเนี่ยต่อคณีจำเปียนังบอกแผ่ทางใบออดนะคะจังอันนั้นคือแต่ต้องจมวยนังจำนวนนักนงสะเพอนี่คือยังเปล่าตะเลิบเปียใบเป็นจังนะจังแต่ต้องจมวยนังเปียเต็มที่มวยนี่คือยังบอกแผ่ทาเป็นตุ่มหั่งหรือก้อนใหญ่ใบเปียสั้นใหญ่โยแต่ไม่ต้องแกเขาทามาออกใดบานในทาเลงมาออกใดหมองนั่นจังคือใบจำคลายจัดให้กลมใบจำไพ่ปลุยได้คือเลงมาออกใดตื่นนะฮะจังโดยเจียพาทีหรือก็เจียโดยเจียการรวมการเชียงไอจังจีดามจังใบจำควายไอเต็กคือด่ามาออกใดแต่มาดองตื่นนะฮะจังสถานเพียบแบบนั่งอ่านหนังให้แกเขาเปียท้าเต็มที่นะให้เบอร์ซันจียังด่ามวยเปียเลยมองไม่เตี้ยอุติฮอนขนมซอนตันนี้จังยังแผลตะการบัดแผลยังหรือก็แผลตะการเนี่ยได้ยังใหญ่มวยนะคะเต็มที่เลยนะคะโอเคจังอันนั้นคือยังใหญ่แบบนังเมาคือบานในท้าเลยมาออกใดเตยจานใบจำคลายจัดไอเต้หรือก็ใบจำกึดเหิงเสียต่างอ๋อนะจังสถานเพียบแบบนังให้แกเขาทาจีเปียกัดไหนแต่เบอร์ซันจีเนี่ยออกเนี่ยออกเฮาเปียกัดไหนเฮาทาจีเปียปีบ่าก็บานได้และเฮาทาจีเปียก็มันเจอก็บานได้นะจังแต่ต้องจมวยนังเปียกัดไหนคือวิมีนรูปเรียงหมกมอดแบบหนังนะการจังเปียบรรทอที่คือแคซี่อดไอบอกต่างอ๋อเนี่ยแต่ออกเนี่ยบ้านปนได้แคซี่เลิกตรุไอเนี่ยต่างอ๋อเนี่ยแต่ต้องมวยนังเปียยูดีคือแคซี่เลิกล้างให้การปีวิดีโอมนหายคือยูดีบอกแผลทาดอกได้นะจีเปียกัดในด้วยนี้เปียมัวแต่บอกแผลทาโรวลใต้หรือก็อะไรใต้อันนั้นคือจีเปียกมรักปูด้วยนี้เปียทานั่นแหละหรือก็นี่แหละเองจังนะเปียนั่งก็จีก็เปียกมรักปูได้แต่ไอบอกแผลขมายยังทานังไฮนูไฮนังไอยังจังเตยจีดามนะให้เปียทาคราวที่แล้วจังเปียคราวที่แล้วนี่คือเหมือนเซยจีกปูเต้โดยซานขนมกมรักซันตินิติมุ้ยก็ด่าได้จังคือบานในทาเลิกมนหรือก็ขมายยังไงเขาทาสามนในจังนะให้เปียได้สำคัญจริงเกนขนมจนหน่อยนี่มองคือเปียทาเอานะคะเนี่ยต่อคนนี้จังขนมจนหน่อยนี่คือแคซี่จังเอาเนี่ยต่อคนนี้เมื่อแต่ต้องหมวยเปียเอาติดเยอะนะคะโดยซาแต่มูลให้เปียเอาเนาะไปเดี๋ยวเนี่ยต่อคนนี้โจมาดอลกมรักปูหรือก็กมรักบอกแผลเหืองคือเปียเอาคือจีเปียได้สำคัญจริงเกบ่มพอดแต่มาดองนะคะการจังเปียเอาคือจีเปียได้ปีเซ่เนี่ยต่อคนนี้คือจีเปียได้ยังอดไอบอกแผลในแต่บ้วนในแต่แผลในแต่ผมวยไอให้ปันนังให้อดไอคืออดเตนะเปียเอาคือจีเปียได้เมียนกมรักปูจริงเกบ่มพอดคือโดยซาแต่มูลให้เปียเอาเมียนสดบอกแผลปลายโปรตตามสถานเพียบเจ็ดสายนะคะจังคือเนี่ยต่างออกนี่ใหญ่สถานเพียบไอก็บานได้เอาแต่โยเปียเอาแต่ปลาหรือก็โยเปียเอาแต่ชลายเปียเอาแต่ปลาไอนั่งอันนั้นคือสถานเพียบวิปลายโปรตามต่างออกจังแล้วเคซีอุติฮอสถานเพียบมวยอุติฮอทัดโดยจีมัดแพยังปะโบยังยำนมเข่งจังยังอดจังงามคลายทอดค่ะเองจังเตยจังก็ยังใหญ่ท่าไม่เอาว่าแกค่ะจังไม่เอาไหลนั่งกลัวบอกทำไว้จังไม่เอาว่าไหลนั่งคือเนี่ยต่อคนนี้แมนบอกแผลท่าอดโยกเตะเกแมนซูยังโยกอดนะเกซูทานยำอดจังเนี่ยต่อคนนี้เถยชลายท่าอุ้ยอดยำไม่นะคะอดยำเตะนะคะโอเคจังแต่ตรงจมูกดังสถานเพียบแฮวปะโบยำไอจังเนี่ยต่อคนนี้ใหญ่ท่าไม่เอาบานในท่าอดยำเตะนะคะเคยเนี่ยแบบจังนะคะจังบัสันจีเคซีอุติฮอสถานเพียบเซนปีนังได้จีสถานเพียบดอเตยเซนเตียนอุติฮอทายังใหญ่แต่เลือสถานเพียบเซนเหมือนแต่เนี่ยต่อคนนี้อุติฮอสถานเพียบกูรูปไอจังเตยจังมัดแพยังมาช่วยกูจังก่อนใหญ่ท่าโอ้ขยมด่าปอใบตองนะจังขยมด่าปอใบตองให้นานจังก่อนใหญ่จะเป็นสถานอุติฮอวาดสีเขียวแล้วนะการจังอุติฮอก่อนใหญ่สถานเพียบใบมันจังอันนั้นคือก่อนสู่ทางขยมพัดปอใบตองนะหรือก็ขยมกูปอใบตองนะอุติฮอจังนะเผอมวยกลมหนูนะต่อไปให้
ឧទាហរណ៍គាត់ឆ្លើយមកវិញគាត់ឆ្លើយថាអោเลยណាគាត់ឆ្លើយអញ្ចឹងណាអញ្ចឹងដល់ពេលគាត់ឆ្លើយអោเลยឡៃហ្នឹងអញ្ចឹងស្ថានភាពយើងត្រូវបកប្រែថាម៉េចយើងអាចបកប្រែដូចមិញថាអត់ចង់ញ៉ាំទេមិនអញ្ចឹងទៀតទេអញ្ចឹងប្រយោគនេះគឺជាប្រយោគស្របអញ្ចឹងស្ថានភាពឡៃនេះគឺយើងមិនដូចគឺសួរញ៉ាំអីមិញទៀតទេគឺក៏គេបបួលញ៉ាំអីមិញទៀតគឺអត់ទេអញ្ចឹងអានេះគឺស្ថានភាពវាតកតងមួយគូអញ្ចឹងបើសិនជាតកតងមួយគូអញ្ចឹងគឺពាក្យអោឡៃហ្នឹងត្រូវបកប្រែទៅតាមស្ថានភាពគូណាអញ្ចឹងអាហ្នឹងគឺបើយើងឆ្លើយស្របថាអោเลยអាហ្នឹងបានន័យថាផាត់ទៅណាអញ្ចឹងស្ថានភាពវាអញ្ចឹងតែបើសិនជាមិត្តភក្តិយើងឆ្លើយថាមិនអោកាអញ្ចឹងអាមិនអោឡៃហ្នឹងគឺដើរតួទៅជាហើយកុំអីពួកម៉ាកុំអីអត់ដែរអត់កើតទេវាទៅជាអញ្ចឹងណាខាអញ្ចឹងគឺស្ថានភាពពាក្យអោគឺវាអញ្ចឹងណាអ្នកទាំងអស់គ្នាអញ្ចឹងតកតងជាមួយនឹងកម្រិតខ្ពស់គឺយើងរៀនផ្ដោតទៅលើអាពួកអញ្ចឹងដើម្បីអីធ្វើជាស្ពានអាចឲ្យយើងនឹងឆ្លងកាត់ទៅដល់វគ្គបកប្រែរឿងគឺងាយស្រួលបំផុតណាប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាអត់សូវចេះពាក្យទាំងអស់ហ្នឹងទេអ្នកទាំងអស់គ្នាចូលរៀនវគ្គបកប្រែរឿងមកគឺវាពិបាកនៅក្នុងវគ្គបកប្រែរឿងហ្នឹងគឺសរុបតែម្ដងគឺបានន័យថាគេពិបាកតែ 50% តែយើងពិបាក 100% ដោយសារអីយើងអត់ដែលរៀនសន្ទនាទី2បានន័យថាអត់បានរៀនពាក្យទាំងអស់ហ្នឹងឲ្យស្ទាំមកឲ្យហើយណាអញ្ចឹងតើតើមួយចំណុចអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចេះពាក្យនៅក្នុងសភៅសន្ទនាទី2នេះច្រើនណាគឺអ្នកទាំងអស់គ្នាមើលរឿងថៃងាយស្រួលបំផុតដោយសារអីវាអត់សូវមានផលវិបាកដោយសារយើងស្គាល់ពាក្យអាគេនិយាយប្រចាំថ្ងៃនឹងច្រើនណាអូខេអញ្ចឹងមិញចំណុចហ្នឹងគឺចំណុចពាក្យណាគឺ KC លើកឡើងពាក្យថាតើពាក្យនៅក្នុងកម្រិតខ្ពស់យើងរៀនតកតងជាមួយនឹងមិនអញ្ចឹងទៅអញ្ចឹងគឺយើងរៀនលើកឡើងតកតងមួយអញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាបានដឹងហើយអញ្ចឹងយើងចូលមកកាន់ចំណុចទី2នៅក្នុងសភៅនឹងដដែលគឺតកតងជាមួយនឹងចំណុចទី2គឺចំណុចតែងប្រយោគណាអញ្ចឹងតែងប្រយោគនៅក្នុងកម្រិត2នេះគឺ KC ផ្ដោតទៅលើប្រយោគបែបលក្ខណៈថាយើងនិយាយបែបជាប្រយោគបែបខ្លីៗកបត់ឬក៏ប្រយោគបែបនិយាយប្រចាំថ្ងៃតែម្ដងអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលគំរូបានឧទាហរណ៍ដូចជាយើងនិយាយខ្មែរយើងឲ្យបានច្រើនអញ្ចឹងណាដូចឧទាហរណ៍ខ្មែរយើងបើសិនជានិយាយចំតួអក្សរយើងនិយាយថាតើអ្នកត្រូវការរើសបុគ្គលិកដែរឬទេអានេះចំតួអក្សរតែម្ដងណាកាលអញ្ចឹងបើសិនជាយើងនិយាយបែបលេងយើងរើសបុគ្គលិកថ្មីទៀតទេឧទាហរណ៍អញ្ចឹងឃើញទេអញ្ចឹងអាហ្នឹងគេបែបលក្ខណៈថាលេងអញ្ចឹងឬក៏បែបរៀលដូចយើងប្រើនៅក្នុងជីវិតប្រចាំថ្ងៃតែម្ដងណាឧទាហរណ៍ដូចជាប្រយោគទី15នេះបងមានរឿងសំខាន់ចង់និយាយជាមួយអ្នកទាំងអស់គ្នាបន្តិចអង្គុយមកណាអូខេឃើញទេអញ្ចឹងតើតើអង្គុយមកអីអញ្ចឹងអាហ្នឹងគឺបើសិនជាអ្នកទាំងអស់គ្នាអត់ដឹងពីរបៀបប្រើនៅក្នុងចំណុចហ្នឹងអាហ្នឹងហើយគេហៅថាជាកម្រិតខ្ពស់ដែលយើងគួរតែប្រើថាតើយើងត្រូវនិយាយបែបម៉េចដើម្បីឲ្យប្រយោគហ្នឹងស្ដាប់មកដូចខ្មែរយើងហ្មងកុំឲ្យថាចំតួអក្សរពេកអញ្ចឹងគឺតើតើមួយចំណុចនេះគឺយើងនឹងរៀននិយាយបែបដូចជីវិតប្រចាំថ្ងៃយើងនិយាយដូចយើងនិយាយមួយពួកម៉ានិយាយមួយពុកម្ដាយនិយាយមួយបងប្អូនអីបែបមែនតែនហ្មងគឺយើងនឹងលែងមានអារម្មណ៍ថានិយាយហ្នឹងគឺដូចនិយាយចំតួអក្សរដូចខ្មែរយើងនិយាយថាតើឯងកំពុងធ្វើអ្វីដែរអញ្ចឹងណាដល់ពេលយើងនិយាយមួយពួកម៉ាបែបមែនតែនធ្វើអីហ្នឹងឬក៏កំពុងធ្វើអីខ្មែរយើងនិយាយបែបអញ្ចឹងណាអញ្ចឹងអាហ្នឹងគឺវាបែបកបត់ខ្លីបែបនិយាយមួយពួកម៉ាអីអញ្ចឹងដូចគ្នាអញ្ចឹងណាអញ្ចឹងតើតើជាមួយនឹងចំណុចនេះនៅក្នុងសភៅហ្នឹងដូចគ្នាគឺចំណុចទី2นะคะគឺចំណុចតែងប្រយោគណាតោះឥឡូវយើងចូលមកកាន់ចំណុចទី3អញ្ចឹងតើតើមួយចំណុចទី3គឺយើងចូលមកកាន់ចំណុចតើតើជាមួយនឹងសន្ទនាนะคะអ្នកនរគ្នាអញ្ចឹងសន្ទនានេះគឺ KC គ្រាន់តែដកស្រង់ចេញមកខ្លីមកកណាត់ឲ្យនៅក្នុងសភៅនេះមកទេគឺកន្លែងដែល KC ចង់និយាយអញ្ចឹងណាអញ្ចឹងពាក្យដែល KC ចង់និយាយទី1គឺពាក្យថាឡนะคะអញ្ចឹងឡនៅចុងប្រយោគនេះគឺតែងតែមានគុណសួរព្រោះដោយសារមូលហេតុគឺគាត់ទៅតែរៀនដល់ថ្នាក់សន្ទនាទី1ប៉ុន្តែគាត់ទៅមើលរឿងអញ្ចឹងណាអញ្ចឹងនៅពេលដែលគាត់មើលរឿងគាត់តែងតែលើថាដូចអាឡៃឡชื่ออะไรหรอกินอะไรหรอអញ្ចឹងណាឧទាហរណ៍អញ្ចឹងណាអញ្ចឹងតើតើជាមួយនឹងពាក្យឡហ្នឹងគឺជាពាក្យចុងប្រយោគដែលយើងនិយាយជាមួយនឹងអ្នកដែលអាយុស្មើឬក៏អាយុតិចជាងយើងតែម្ដងឧទាហរណ៍ថាយើងជាអ្នកនិយាយណាហើយបើសិនជាគេនិយាយមកកាន់យើងវិញបើគេអាយុច្រើនជាងយើងអញ្ចឹងគាត់គេនិយាយមកកាន់យើងអូខេអាហ្នឹងគឺឡហ្នឹងបែរថាហឬក៏ខ្មែរយើងមែនហ៎អញ្ចឹងហ៎អញ្ចឹងណាខាឧទាហរណ៍ខ្មែរយើងនិយាយថាមកមួយណាគេហ្នឹងហ៎មិញហ្នឹងឧទាហរណ៍បែបអញ្ចឹងណាចុះឥឡូវធ្វើអីដែរហ៎កាអូខេអញ្ចឹងស្ថានភាពបែបអញ្ចឹងហើយអាហ្នឹងគឺយើងយកពាក្យឡហ្នឹងទៅប្រើដែលយើងនិយាយមួយអ្នកដែលអាយុតិចជាងណាហើយបន្តទៀតគឺ KC លើកឡើងតាក់ទងជាមួយនឹងពាក្យវាយម្ដងนะคะអញ្ចឹងបន្ទាត់ទី2ណាអ្នកនរគ្នាមើលពីលើមកគឺម៉ៃវាយឡាអូខេនៅកតុយនេះណាអញ្ចឹងតាក់ទងមួយពាក្យម៉ៃវាយគឺអាចចាត់ទុកថាជាពាក្យកម្រិតខ្ពស់นะคะដោយសារតែវាស្ថានភាពគឺបកប្រែថារួចដែលយើងធ្វើអីហ្នឹងរួចឬក៏យើងរឿងអីមួយដែលយើងគិតហ្នឹងយើងធ្វើរួចណាអញ្ចឹងស្ថានភាពហ្នឹងបកប្រែរួចបើសិនជាយើងនិយាយម៉ៃវាយបានន័យថាមិនរួចតែបើយើងនិយាយថាវាយបានន័យថារួចអញ្ចឹងណាអញ្ចឹងអាហ្នឹងស្ថានភាពហ្នឹងគេហៅថាជាប្រយោគដែលកម្រិតខ្ពស់ហើយហ្នឹងប្រយោគបន្តទៀតគឺតាក់ទងជាមួយនឹងដូចជាមានពាក្យថាថ្ងៃណាអញ្ចឹងពាក្យថ្ងៃគឺនៅចុងប្រយោគគឺយើងបកប្រែថានោះអីឬក៏យ៉ាងម៉េចណាអញ្ចឹងគឺពាក្យថ្ងៃមកពីពាក្យពេញថាយ៉ាងថ្ងៃឬក៏យ៉ាងរៃនឹងឯងណាអញ្ចឹងពាក្យយ៉ាងរៃគឺជាពាក្យផ្លូវការតែម្ដងបន្ទាប់មកយើងកាត់មកតង់យើងដាក់យ៉ាងថ្ងៃបន្ទាប់មកកាត់ចុងក្រោយមកគឺថ្ងៃតាមមួយម៉ាត់ណាអញ្ចឹងថ្ងៃតាមមួយម៉ាត់មានសិទ្ធិបកប្រែមិនក៏បានហើយមួយទៀតគឺនោះអីណាអញ្ចឹងអាបកប្រែថានោះអីហ្នឹងអាហ្នឹងគឺគេហៅថាចុងប្រយោគហើយนะคะអូខេតោះអញ្ចឹងប្រយោគបន្តទៀតនេះឃើញទេយើងមានពាក្យ you แล้วនៅក្នុងនឹងដូចគ្នាយើងមានពាក្យខែណៃយើងមានពាក្យថាជីងด้วยណាអញ្ចឹងតកតងជាមួយនឹងពាក្យទាំងអស់នេះគេហៅថាសិតតែជាពាក្យកម្រិតខ្ពស់ឬក៏ជាពាក្យកាច់ន័យទាំងអស់តែម្ដងគឺជាពាក្យដែល KC លើកឡើងឲ្យអ្នកទាំងអស់គ្នាមើលអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលចំណាំបានអញ្ចឹងតកតងជាមួយនឹងនេះគឺជាសន្ទនាដែល KC ដកស្រង់ចេញមកពីសភៅសន្ទនាទី2ហ្នឹងឯងអញ្ចឹងនៅក្នុងសភៅនេះគឺសន្ទនា KC ផ្ដោតសំខាន់ជាងគេបំផុតណាសភៅបើសិនជាវគ្គសន្ទនាកម្រិត1ផ្ដោតសំខាន់ទៅលើតែងប្រយោគអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាឡើងមកពីសន្ទនាកម្រិត1គឺបានន័យថាអ្នកទាំងអស់គ្នាចេះតែងប្រយោគស្ទាត់ហើយអញ្ចឹងគឺយើងផ្ដោតសំខាន់ទៅលើសន្ទនាបែបកាច់
នៃបែបភាសានិយាយបែបជីវិតប្រចាំថ្ងៃតែម្ដងណាអូខេអញ្ចឹងចំណុចទី1ចំណុចទី2ចំណុចទី3មិញគឺយើងបានឃើញទាំងអស់គ្នាឥឡូវយើងចូលមកកាន់ចំណុចទី4បូកមួយនឹងចំណុចទី5តែម្ដងណាអូខេតោះអញ្ចឹងយើងចូលមកកាន់ចំណុចទី4ហើយនឹងចំណុចទី5ណាអ្នកទាំងអស់គ្នាអញ្ចឹងចំណុចទី4គឺយើងនិយាយពី font ហើយនឹងចំណុចទី5គឺយើងនិយាយពីអត្ថបទណាអញ្ចឹងតើតោងជាមួយនឹងចំណុចទី4គឺយើងនិយាយពី font មុនសិនអញ្ចឹងនៅក្នុងសៀវភៅនេះគឺធ្វើឲ្យអ្នកទាំងអស់គ្នាអាចជាស្ពានចម្លងទៅដល់វគ្គបុព្វហេរឿងបានអញ្ចឹងអ្នកទាំងអស់គ្នាត្រូវស្គាល់ font ឲ្យហើយសិនគឺនៅក្នុងសៀវភៅសន្ទនាទី2នេះគឺ KC បានដាក់ font ចំនួន10 font ណាគឺខុសៗគ្នាទាំងអស់តែម្ដងដែលនៅក្នុងដូចជា3ឬក៏4មេរៀនក្រោយគឺ KC ដាក់ font ដែលពិបាកសុទ្ធគឺអា font ដែលដូចនៅក្នុងវគ្គបុព្វហេរឿងតែម្ដងណាអ្នកទាំងអស់គ្នាអាចមើលលើ screen បានគឺ font ចែนะคะអញ្ចឹង font អញ្ចឹងហ្នឹងគឺជា font ដែលថៃពេញនិយមជាងគេបំផុតតែម្ដងណាអញ្ចឹងអ្នកទាំងអស់គ្នាចង់អានភាសាថៃបានស្ទាត់ជំនាញតែម្ដងគឺត្រូវស្គាល់ font ហ្នឹងណាបើសិនជាអ្នកទាំងអស់គ្នាអត់ស្គាល់ font ហ្នឹងគឺនៅមានផលវិបាកទៅលើការអានអក្សរថៃឬក៏អាន website ថៃមួយចំនួនដដែលណាអញ្ចឹងគឺចំពោះ font អ្នកទាំងអស់គ្នាអាចស៊ាំពីសៀវភៅសន្ទនាទី2នេះទៅឲ្យហើយដើម្បីកុំឲ្យទៅដល់វគ្គបកប្រែរឿងអ្នកទាំងអស់គ្នាពិបាកខ្លាំងណាស់ព្រោះដោយសារនៅក្នុង font បកប្រែរឿងគឺ KC ដាក់ច្រើនខ្លាំងមែនទែនដូចជាទំព័រចាប់ពី100ជាងទៅគឺ KC ចាប់ផ្ដើមលេង font ហ្នឹងហើយណាអញ្ចឹងគឺ font ហ្នឹងគឺចាំបាច់ត្រូវតែចេះណាពេលដែលយើងរៀនថៃចេះស្ទាត់ហើយបើអត់ចេះ font ហ្នឹងគឺអត់សូវមានន័យទេណាអូខេតោះ font គឺមានប៉ុណ្ណឹងណាអញ្ចឹងយើងចូលមកកាន់ចំណុចទី5នៅក្នុងវគ្គសន្ទនាទី2នេះតែម្ដងគឺតកតងជាមួយនឹងអត្ថបទណាអញ្ចឹងដែលអត្ថបទនេះគឺអ្នកទាំងអស់គ្នាគេហៅថាជាការនិយាយបែបដកស្រង់ចេញមកពីសភៅថៃតែម្ដងណាគឺភាគច្រើនគឺ KC មានសភៅតកតងជាមួយនឹងអភិវឌ្ឍខ្លួនណាតកតងជាមួយនឹងសភៅ KC ចូលចិត្តអានប្រភេទសភៅអញ្ចឹងណាអញ្ចឹងចំពោះអត្ថបទនេះគឺ KC ភាគច្រើនដកស្រង់មកពីសភៅអញ្ចឹងហើយអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាចេះអានពពួកអស់ហ្នឹងហើយយល់ពពួកអស់ហ្នឹងគឺអ្នកទាំងអស់គ្នាអានសភៅថៃផ្សេងៗគឺអត់មានផលវិបាកទេนะคะដោយសារតែការលេងបច្ចេកទេសនៅក្នុងការសរសេរសភៅថៃគឺយើងត្រូវស្គាល់ពាក្យច្រើនខ្លាំងមែនតើអញ្ចឹងអ្នកទាំងអស់គ្នាគឺតតែស៊ាំជាមួយនឹងពាក្យថៃច្រើនខ្លាំងណាទើបអាចអានសភៅភាសាថៃបានទៅដោយរលូនណាបើសិនជាអត់ទេអ្នកទាំងអស់គ្នាដឹងតែពីអានប៉ុន្តែអត់សូវជាយល់ន័យគេ 100% អញ្ចឹងតកតងជាមួយនឹងអានសភៅគឺទាំងភាសាអង់គ្លេសទាំងភាសាខ្មែរយើងគឺដូចគ្នាគឺត្រូវមានការលេងពាក្យនៅក្នុងសភៅហ្នឹងអញ្ចឹងបើយើងទៅសេធម្មតាដែរគឺសភៅហ្នឹងវាអត់ទៅជាអត់សូវល្អទេអញ្ចឹងណាអញ្ចឹងដូចគ្នានេះអត្ថបទទាំងអស់នេះគឺ KC មានចំនួន12អត្ថបទគឺយើងដាក់នៅក្នុងវគ្គសភៅសន្ទនាទី2ហ្នឹងនៅក្នុងសភៅហ្នឹងទាំងអស់តែម្ដងណាអញ្ចឹងគឺតកតងជាមួយនឹងអត្ថបទទាំងអស់នេះគឺយើងត្រូវធ្វើការស្វែងយល់រៀងច្រើនតិចទី1គឺស្វែងយល់ទៅលើពាក្យពិបាកទី2គឺការអានហើយទី3គឺអត្ថន័យរបស់គេថាតើគេចង់និយាយពីអីអញ្ចឹងណាអញ្ចឹងអ្នកនរគ្នាត្រូវព្យាយាមទៅលើចំណុចហ្នឹងហើយចំណុចហ្នឹងដែលយើងអានបដាហ្នឹងគឺយើងពង្រឹងទៅលើការមើល font បដាដូចគ្នាนะคะអូខេអ្នកនរគ្នាអញ្ចឹងតកតងជាមួយនឹងអ្វីដែល KC បាននិយាយទាំងអស់មិញហ្នឹងគឺយើង KC ដកស្រង់ឡើងចំណុចធំចំនួន5นะคะអញ្ចឹងអ្នកនរគ្នាអាចនឹងជួបផ្សេងទៀតនៅពេលដែលអ្នកនរគ្នារៀនទៅគឺអ្នកនរគ្នាទទួលបានពាក្យច្រើនគឺយើងមានចម្ងល់ទៅលើពាក្យផ្សេងមែនតើដែលយើងរៀនជួបអីអញ្ចឹងណាអញ្ចឹងគឺតកតងមួយនឹងចំណុចធំ5មិញហ្នឹងគឺ KC ដកស្រង់មកហ្នឹងគឺយើងមាននៅក្នុងសភៅនេះទាំងអស់นะคะអញ្ចឹងគឺអ្នកនរគ្នាអាចពិចារណាទៅលើថ្នាក់មួយនេះបានนะคะអញ្ចឹងចំពោះថ្នាក់មួយនេះអ្នកនរគ្នាគឺថ្នាក់សន្ទនាកម្រិតទី2ឬក៏ហៅថាថ្នាក់សន្ទនាកម្រិតខ្ពស់គឺ KC បើកចូលរៀននៅក្នុងថ្ងៃទី19ខែឧសភានឹងឯងนะคะតកតងជាមួយនឹងម៉ោងអ្នកនរគ្នាគឺម៉ោងយប់นะคะគឺម៉ោង7-8យប់นะคะអ្នកនរគ្នាអញ្ចឹងតកតងជាមួយនឹងពេលវេលាការរៀនរបស់យើងគឺយើងរៀនពីថ្ងៃច័ន្ទដល់ថ្ងៃសុក្ររៀងរាល់ម៉ោង7ម៉ោង8យប់តែម្ដងណាអ្នកនរគ្នាអញ្ចឹងតកតងមួយនឹងតម្លៃគឺដូចគ្នាណាអ្នកនរគ្នាគឺថ្នាក់សន្ទនាគឺតម្លៃ$55នៅក្នុងរយៈពេល3ខែបូកថែមមួយអាទិត្យนะคะហើយតកតងមួយនឹងការរៀនគឺដោយសារតែមានគុណសិស្សច្រើនមែនទែនឆាតមកសួរ KC ថាតើការរៀនរបស់ KC ហ្នឹងរៀនបែបម៉េចណា KC សូមបញ្ជាក់បន្តិចនៅចំពោះថ្នាក់ការរៀនរបស់ KC នេះគឺយើងរៀនតាមរយៈអនឡាញគឺប្រើ app Google Meet ហើយតកតងជាមួយនឹងការរៀនគឺយើងជួបគ្នារាល់ថ្ងៃរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រពីម៉ោង7ដល់ម៉ោង8យប់តែម្ដងนะคะគឺយើងរៀនបែបដូចជា Zoom អញ្ចឹងអ្នកទាំងអស់គ្នាគឺយើងជួបគ្នាផ្ទាល់រាល់ថ្ងៃអញ្ចឹងណាអញ្ចឹងគឺចង់បញ្ជាក់អ្នកទាំងអស់គ្នាថាមិនមែនរៀនតាមវីដេអូទេគឺយើងរៀនតាមរយៈ app Google Meet ហ្នឹងដែលវាដូចនឹង Zoom អញ្ចឹងគឺយើងជួបគ្នារាល់ថ្ងៃពីថ្ងៃច័ន្ទដល់ថ្ងៃសុក្ររៀងរាល់ម៉ោង7ដល់ម៉ោង8យប់អញ្ចឹងទៅណាអ្នកទាំងអស់គ្នាអូខេអញ្ចឹងចំពោះព័ត៌មានបន្ថែមអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់ច្បាស់តាក់ទងជាមួយនឹងសមត្ថភាពខ្លួនឯងថាតើអាចរៀននៅក្នុងថ្នាក់នឹងបានអត់អ្នកទាំងអស់គ្នាអាចឆាតមកកាន់ Telegram របស់ KC ទាំងពីរខ្សែនេះបានគឺ016 45 47 49ឬក៏017 970715ណាអ្នកទាំងអស់គ្នាអាចឆាតមកពេចផ្ទាល់ក៏បានឬក៏ Telegram ទាំងពីរខ្សែនេះមិញក៏បានដែរนะคะអូខេអញ្ចឹងសម្រាប់ថ្ងៃនេះគឺ KC មានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាค่ะអញ្ចឹង KC ខតួកាប់ไปก่อนนะคะสวัสดีค่ะบ๊ายบาย